អ <Nee> like ្នកខ្ជិលលុយគេភញាក់ខ្លួនឡើងបងស្រីម្នាក់រោគស៊ីចងការប្រាក់សម្រេចចិត្តគិតគ្ដីចោលក្រុមគ្រួសារក្រោយពេលដែលកូនមំណលពំបានសងបងប្អូនជីវិតក្រ وب រពអាននៅក្នុងសម័យកាលនេះយើងបន្តពិចបិជាប់កូវីដទៅយើងក៏មានបញ្ហារឿងរាវគឺសង្គ្រាមអ៊ុយក្រែននិងរុស៊ីឥឡូវនៅពេលបច្ចុប្បន្ននេះ ប្រទេសជាច្រើននៅលើពិភពលោកកំពុងតែមានបញ្ហាសេដ្ឋកិច្ចនៅក្នុងនោះផងដែរសំបីតែប្រជាជនដែលរងនៅកបញ្ហាសេដ្ឋកិច្ចជាច្រើនខ្លះហ្នឹងក៏មានល ույ សសងទនីគាហើយខ្លះទៀតហ្នឹងក៏បានខ្ចីបុលចម្ពោះខាងឯកជនរដ្ឋចក្រជ្រោយហ្នឹងអត់មានល ույ សសងជាដាមពីព្រោះថានៅពេលបច្ចុប្បន្ននេះពិបាកនៅក្នុងការរកប្រាក់ចំណូលយកមកចិញ្ចឹមគ្រួសារតូចនិងគ្រប់គងនៅក្នុងក្រមគ្រួសារតូចយ៉ាងណាក៏ដោយរដ្ឋមកទុននៅពេលបច្ចុប្បន្ននេះ មាននារីនារីខ្លះនៅពេលដែលខ្សែធនគាត់កឹតខ្លីខ្លះទៀតក៏កើតជំងឺ depression រហូតដល់ថ្នាក់ចង់រត់ចូលប្រៃខ្លះទៀតក៏បានកឹតខ្លីជាដើមនោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបញ្ហាជីវចរាចរដែលកើតមានឡើងក្រៅពេលដែលជួបបញ្ហានៅវិបត្តិសេដ្ឋកិច្ចគ្រួសារធุนធ្ងរនៅក្នុងនោះផងដែរយងនិយាយមកមើលគ្រួសារមួយដោយសារតែគាត់នឹងគឺជាអ្នកចង់ការលុយមួយរូបដែរ ប៉ុន្តែជាចុងក្រោយកូនបំណុលភៀចច្រើនមិនព្រមចេញសងមកគាត់ដែលធ្វើឲ្យគាត់នឹងជួបបញ្ហាយ៉ាងខ្លាំងនៅក្នុងក្រុមគ្រួសារទាំងការប្រជុំមុខជាមួយនឹងឪពុកម្ដាយក្មេងជាមួយនឹងស្វាមីនិងជាពិសេសខ្មាសគេផងនោះចុងក្រោយគាត់ក៏ត្រូវបានកឹកខ្ល័យតែម្ដងដូចនៅកម្ពុជាប្រចាំទឹករបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត បងប្អូនជាទីគោរពរាប់អានការកាត់ជំងឺបាក់ទឹកចិត្តនៅពេលបច្ចុប្បន្ននេះកំពុងតែคล้ายជាការប្រួយបារំងខ្លាំងវិព្រោះថាអ្នកដែលកាត់ជំងឺបាក់ទឹកចិត្តជាច្រើនគឺតែងតែរវល់រវាយគិតខ្លីនិងរត់ចូលព្រៃខ្លះទៀតស្ទើរតែគឺ ឈួតតែម្ដងនឹងមិនត្រឹមតែបំណងដូចជារឿងនេះជាដាំនារីម្នាក់គឺដល់ថ្នាក់គិតគ្ល័យដោយសារតែបញ្ហារឿងរាវកូនមំណុលបើយើងទៅតាមកណេនៃ Facebook បងប្អូនក៏បានរំលឹកនៅក្តីកដកក្ដួលនឹងយើងចាត់ដល់ផ្ទះយើងវិញហើយបងអូនស្រីនឹងទៅស្រុកយើងវិញទៅជួបឪពុកម្ដាយបងប្អូនយើងវិញណាអូនណាយើងនឹងមានបងប្អូនចំនួន6នាក់ តែពេលនេះសល់តែ5នាទីហេតុអ្វីអូនទៅចូលពួកយើងដល់គ្មានပြាកលាអីអ៊ីចឹងអូនចិត្តដាច់ណាស់សូមឲ្យដួងវិញ្ញាណអ្នកអូនទៅឲ្យបានសកកុំប្រំពីកូនៗអីណាអូនបងសន្យាថានឹងជួយមើលថែគ្មួយៗឲ្យបានល្អនិងសូមឲ្យអូនទៅកាន់ឋានស្ងប់សុខកុំឲ្យមានឲ្យទុក្ខល្ងីដូចជានេះទៀតនិងសម្លេងអ៊ូអໍនៅផ្ទះយើងគួរណាស់ ជាសំឡេងសបាយដែលគ្រូសាស្ត្រយើងតែងតែមានងារពេកកន្លងតើខ្ញុំរត់ឡើងទាំងមានស្មារតីអស់សង្ឃឹមថានឹងអាចជួយមិញបាននឹងនៅពេលដែលដល់ឃើញមិញក្តីសង្ឃឹមបន្តិចក៏គ្មានគួយស្រែកហៅស្រែកហៅហៃហៃទៀត ហើយឈ្មោះមិញពុយទាញដៃមិញឲ្យក្រោលក្រឡាំងតែក្តីសង្ឃឹមទាំងអស់នេះគឺពួកយើងគឺងងឹតសូនឆឹងគ្មានសល់អ្វីទេមិញអើយមិញដឹងទេថាកូនមិញនឹកមិញហើយព្រមទទួលយកការពិតនៃការបាត់បង់មិញកូនមិញថានឹងនឹកម៉ាក់ណាស់នឹងស្រឡាញ់ម៉ាក់ណាស់តែមិនដឹងថាធ្វើម៉េច ពីព្រោះថាម៉ាក់របស់គេបានលាចាស់លោកតាហើយមីងអើយសូមមីងទៅឲ្យបានសុខសូមឲ្យមីងនឹងស្រឡាញ់និងស្អាតគ្រប់ពេលគ្រប់វេននីតិមានអ្នកស្រឡាញ់ចូលចាត់ចរាននិងសូមគុណប៉ុននិងអំពើល្អដែលមីងស្មោះសរល្អផលផង់និងភក្តីភាពចំពោះបងប្អូននិងក្រុមគ្រួសារមីងបាននាពេលកន្លងដល់ សាងនៅពេលកន្លងតើជួយអមែងការកំណត់ជាតិថ្មីដោយគ្មានជំងឺនិងមនុស្សគោរពនិងអាណត្តិអាសោនឹងស្រឡាញ់ដូចជាតិនេះដល់តែបើយងទៅតាមការបំភ្លឺរបស់ប្តីដែលជាដែលជាស្វាមីរបស់ជនក្នុងគ្រួសារមានឈ្មោះញាវវ៉ាន់ទីភេទប្រុសអាយុ37ឆ្នាំ មានទ <Adams> ីលំនៅនៅក្នុងភូមិសាឡាកន្សែងសង្កាត់ស្វាយដង្គំក្រុងសៀមរាបនៃខេត្តសៀមរាបបានរៀបរាប់ឲ្យដឹងថារូបខ្លួននឹងប្រពន្ធឈ្មោះអឿនច័ន្ទទីបានរៀបអពីពីពីបានចំនួន3ឆ្នាំមកហើយមានកូនចំនួន2នាក់ផងដែរនឹងបានរស់នៅក្នុងផ្ទះស្ថិតនៅក្នុងភូមិសាឡាកន្សែងសង្កាត់ស្វាយដង្គំក្រុងសៀមរាបនៃខេត្តសៀមរាបដោយរូបគាត់គឺមានមុខរបរ ធ្វើការនៅហាងនារីខ្មែរហើយប្រពន្ធរបស់គាត់គឺធ្វើការនៅមន្ទីរពេទ្យគុនភពបោផាមានមុខរបរបញ្ថែមចងការប្រាក់ផងដែរប៉ុន្តែនៅពេលកន្លងទៅរូបគាត់និងប្រពន្ធនឹងគឺធ្លាប់មានបញ្ហាឆ្លូកប្រកាយគ្នានៅក្នុងក្រូសារអំពីរឿងដែលប្រពន្ធរបស់ខ្លួនធ្វើការចងការប្រាក់និងបញ្ហាសុខភាពផ្ទាល់ខ្លួនរបស់ប្រពន្ធគឺជំងឺប្រចាំកាយក្រពះធ្ងន់ធ្ងរហើយនៅពេលនោះផងដែរ ពីបីខែមុននោះប្រពន្ធរបស់គាត់គឺមានធរៈធုံធំនិងបាត់បង់ស្មារតីហើយអារម្មណ៍របស់គាត់ក៏តែងតែពោលပြေរវើរវាយថាรู้គាត់គឺបាក់ទឹកចិត្តខ្លាំងណាស់ពីររឿងគេដែលទាប្រាក់ពីកូនបំណលពំបានជាពិសេសគេចំភាក់ទាមិនបាន ជាស្ដែងផងដែរនៅក្នុងថ្ងៃទី24ខែមករាឆ្នាំ2023វេលាម៉ោង5:00នាទីព្រឹកកងឹបឡើងឃើញប្រពន្ធគឺចង់កយ៉ាងណាក៏ដោយខ្លួននឹងក៏បានចាញ់ពីផ្ទះទៅធ្វើការដោយសពរដងនៅពេលព្រឹកនោះកូនកនៅវេលាម៉ោង8:00នាទីព្រឹករកខ្លួនក៏បាននាំកូនកទៅពុជនាឋាននេរីខ្មែរចំណែករកខ្លួននឹងក៏បានបន្តទៅកាន់ល័យធ្វើការនៅពុជនាឋានស្ទឹងត្រជាស្ថិតនៅក្នុងភូមិស្ទឹងត្រជា គុមបាគងស្រុកប្រាសាទបាគងនៃខេត្តចម្រៀមលួមមកដល់ថ្ងៃទី17 បានរហូតដល់ម៉ោង17:20នាទីរុគួតនឹងកូនកូនបានត្រឡប់មកផ្ទះវិញប្រមាណឃើញប្រពន្ធរបស់ខ្លួនចេញមកទទួលដោយស័ពដងពេលនោះកូនរបស់គួតនឹងក៏បានឡើងទៅរកម្ដាយនៅក្នុងបន្ទប់លើផ្ទះជាន់ទី1ក៏ស្រាប់តែបានឮសូរសម្លេងកូនរបស់ខ្លួនស្រែកឆោឡោយំត្រហោយំខ្លាំងៗហើយរុគួតក៏បានស្ទុះឡើងទៅមើលក៏ស្រាប់តែបានឃើញប្រពន្ធរបស់គាត់គឺចောင်းកាវជាមួយនឹងក្រុមអានិង ជាមួយនឹងដងរែកបន្ទាប់មកក៏នៅក្នុងបន្ទប់ទៅទัวជាវចំណែកអវៈជីវៈមានយ៉ាងដូចម្ដេចគឺมันអាចកម្ដៅភ្លាមៗនោះរੂគលួនក៏បានលើកប្រពន្ធចេញពីចំណងដាក់នៅលើពូរួចហើយប្រពន្ធរបស់ខ្លួនក៏បានលាចាក់លោកទៅហើយក្រោយមករហូតហេតុការខាងលើនោះ គាត់នឹងក៏បានតេតតងទៅកាន់លោកមីភូមិនឹងសមត្ថកិច្ចឲ្យជួយមកពីនិតបន្ទោពីសមត្ថកិច្ចបានចូលមកដល់ពីនើតចំពោះនារីជាសាក់សោមប្រពន្ធរបស់ខ្លួនក៏រកឃើញនៅសៀវភៅកត់ត្រាផ្ទាល់ខ្លួនរបស់ប្រពន្ធនឹងការកត់ត្រានៅក្នុងទូរស័ព្ទដៃរបស់ប្រពន្ធគឺម៉ាក iPhone 12 Pro Max ហើយបានមានខ្លឹមសារប្រហាក់ប្រហែលដោយគ្នាថាប៉ែតប្រាប់ថាជំងឺរបស់គាត់ពិបាកជាបាលណាស់ ធ្វើຕົកម្ដងម្ដងពិបាកក្នុងខ្លួនដូចនេះមានតែជ្រើសរើសយកផ្លូវនេះនឹងផ្ដាំឲ្យប្ដីជួយមើលថែកូនឲ្យបានល្អផងនេះបើយងទៅតាមការបញ្ជាក់នៅក្នុងសិទ្ធិភៅរបស់ប្រពន្ធដូច្នេះព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like